បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំរៀបចំអីវ៉ាន់ជូនបងប្រុសចេញទៅខាងកំពង់សោមនៅសាខា O1 ដែលបងគាត់កំងឈុតបងនេះគឺតម្លៃពិសេសមែនមានហ៊ុយណា1550មួយគ្រឿងហើយនិងហ៊ុយណា1573មួយគ្រឿងអញ្ចឹងយើងសូមធ្វើការតេស្តជូនបងប្រុសរៀបចំជូនទៅបងនឹងយប់ហ្នឹងបងគាត់កំងពីរគ្រឿងហើយសម្រាប់នេះទេគឺយើងសម្រាប់ដាក់ទ្រូងផ្លូវដែលបងបងគាត់យកទៅធ្វើ YouTube ធ្វើអញ្ចឹងណាបងប្អូននេះគឺគឺយើងមានលក់ដែរគាត់យកទៅធ្វើទ្រូងផ្លូវដាក់រនាំងការពារអីគាត់លេងប្រភេទ DIY OK នេះគឺយើងរៀបទៅស្អាតពណ៌ក្រហមយើងមានពណ៌ក្រហមពណ៌លឿងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានតម្រូវការអាចកំងបានជុតនេះគឺបងយកឡានទឹកដីមួយហើយនិង SK មួយ OK អញ្ចឹងសូមធ្វើការតេស្តអឺ SK ជូនបងមុនគឺថ្មីគឺយកតែមានបកអីទេគឺថ្មី OK ថ្មី OK ឥឡូវសូមធ្វើការតេស្តជូនបង OK បាទ OK បាទសួស្តីបងនៅក្នុងនេះគឺយើងមានដៃបញ្ជាមួយគេហៅថា tele remote នេះណា OK ហើយនៅក្នុង X របស់យើងនេះគឺយើងមានកូនមនុស្សបាទសួស្តីបងឥឡូវសូមធ្វើការតេស្តឲ្យបានជូនបងប្រុសបងប្រុសនៅខាងកំពង់សោមនៅបងកំងនៅខាង O1 OK បងយកឈុតនេះគឺបងយកឡានទឹកដីមួយហើយនិង SK មួយ OK អញ្ចឹងសូមធ្វើការតេស្តអឺ SK ជូនបងមុនគឺថ្មីគឺយកតែមានបកអីទេគឺថ្មី OK ថ្មី OK ឥឡូវសូមធ្វើការតេស្តជូនបង OK បាទ OK មិនសូមធ្វើការបក OK ថ្មីបងថ្មីស្អាតរូបរាងគេស្អាត OK គឺស្អាតបងអា SK របស់យើងនេះគឺស្អាតហើយនៅក្នុងនេះគឺយើងមានរូបយើងមានកូនមនុស្សមួយនៅក្នុងក្នុងកាប៊ីនហើយកាប៊ីនគេគឺស្អាត OK ស្អាតហើយរបស់គេនេះគឺយើងសេរីបិទបើកបានគឺបង្ហាញបង OK សម្រាប់ប៉ែរបស់គេនេះគឺដែក OK ប៉ែដែក OK បានបងហើយនៅខាងនេះនៅខាងនេះគឺយើងមាន OK មានធុងទឹកនេះមួយសម្រាប់តែយើងដាក់ទឹកហើយនឹងមានថ្មនេះគឺថ្មបងបងគឺមានខ្សែមួយថ្មមួយហើយបាទសួស្តីបងឥឡូវនៅក្នុងបងបងនេះគឺយើងមានថ្មមួយគ្រាប់ខ្សែសម្រាប់ថ្មមួយហើយធុងទឹកសម្រាប់ដាក់ខាងក្រៅនេះកាមេរ៉ាចូលចិត្តតិចមកគឺយើងសម្រាប់ចាក់ទឹកចូលខាងនេះដើម្បីយើងលេងខ្សែហើយសម្រាប់ថ្មរបស់គេនេះគឺខ្ញុំ free ជូនបងអត់សារចេញពីរោងចក្រមកគឺយើងអត់មានទេ OK អញ្ចឹងឥឡូវសូមធ្វើការដាក់ថ្មតេស្តជូន OK បងដល់ចូលក្នុងហ្នឹងមកសួស្តីបងឥឡូវយើងធ្វើការដាក់ថ្មចូលនេះមកដាក់ថ្មចូលក្នុងដៃជាវយើងមកឥឡូវយើងដាក់ថ្មចូលរួចហើយអញ្ចឹងយើងបិទស្ទះនេះវិញមក OK យើងបិទស្ទះនេះមកតមកបងបើកខាងក្រោយនេះបងបើកខាងក្រោយនេះមកនេះ OK OK ចឹងបងបើកតលេរបស់គេនេះតលេរបស់គេនេះគឺយើងមានបិទភ្លើងបើកភ្លើងមាន auto នេះគឺបិទភ្លើង OK បិទភ្លើងបើកភ្លើង OK នេះសលេងបិទសលេងអានេះគឺ auto នេះយើងលេងផ្សាយខាងក្រោយបងនេះអឺផ្សាយខាងក្រោយសូមបង្ហាញបងដាក់នេះស្រួលមើល OK កន្លែងនេះគឺយើងមានភ្លើងអញ្ចឹងបើសិនជាយើងអត់ចង់ឲ្យផ្សាយគឺបងបិទមកគឺមានបិទអានេះបើក OK បិទបើកហើយសម្រាប់នៅកន្លែងនេះខ្ញុំបង្ហាញបង OK OK អឺសម្រាប់កន្លែងនេះគឺកណ្ដាលនេះគឺយើង auto គឺរបបនេះគឺ auto ចំណុចក្រោយ OK auto គឺនឹងវានឹងដល់ខ្លួន OK OK វាដល់ខ្លួនគឺនឹងវាលើកដៃ auto OK OK វាដល់ខ្លួន OK OK វាលើកដៃ auto OK បងវាវាដៃដៃ OK នេះទៅមុខក្រោយនេះទៅទីដៃ OK នេះគឺបងចុចទៅមុខទាំងពីរទេគឺវាទៅមុខ OK OK បងចុចមកក្រោយនេះគឺមកក្រោយ OK នេះគឺយើងលើកដៃលាក់ដៃយកខ្លួនបានលេងដែរ OK បងអញ្ចឹងសម្រាប់បងគឺដំណើរការហើយពីមុខពីក្រោយនេះឃើញស្នាមរបស់ខ្លួនអីគឺ OK មិនបានចំណេញគឺ OK OK បងចឹងសម្រាប់បងគឺ OK